ខ្ញុំសុំសួរបងឯងមួយបានអត់បានតាក្រៅពីការស្រឡាញ់បងឯងមានអីទៀតដែរខ្ញុំខ្ញុំគិតថាបងឯងប្រហែលជាគ្មានThis is Mickey Mouse and D-Double.